បាទសុខនេះសូមប្រិយមិត្តពុកម៉ែបងប្អូនទូទស្សនិកជនអរគ្នាសូមប្រកាសយកទឹកពីយប់គឺជាទឹកបដងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អបន្តែលោកអ្នកមិនគួរចោលយត្រាទៅទឹកអគ្នេយឡើយគឺជាទឹកបដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនគួរប្រសើរឡើយបាទជាបន្តមកទីនេះត្រូវជួបការមើលក្បួនទៅវិញម្ដងក្នុងការជានំណាបកមកក្របរកស៊ីជញ្ដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល
biệt biên gì gì nữa tê tay nó mang phiệp chục chay cả cọp lò và xa mà miền phải nhà biệt biên nữa tê nó có nốt hay nê mà bởi mất quan phôn tôi tê xin lấy chung nọc cái này tính là bản thân là sẽ đập nâu ca tụ tì nâu ẩm phì và nê tê nê ca tụ tì có buôn mùi chùm nuôn chùm mùi dưới khi nhau bàn chọc sọc cổ bà hơi hay dưới khi nhau bà xôm chùn phô buông xuống tà đó cổ bà thuộc xa sứt phò nê phuông tê bà đà chân em thamay cổ bà ông xôm tàm thà ra xà lô nê đi cơ nà cổ nông chân em tên đọc bì nà cổ nông thang ngay sống ní ôi rê xây xâm nàng lo chụp tà xe phèm cô lô cổ nông cổ nông cổ nông cổ ជាបន្តមកទីនេះចំណងប្រមាណប្អូនប្រិយមិត្តទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំជូតជួយជិតរិស័យរបស់ប្រមាណប្អូនបាននៅក្នុងថ្ងៃនេះឃើញថាឌួងរិស័យបានងើបឡើងពូត្រណែនបាននៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលភាពជោគជ័យនិងមានលិខិតសំណាងកកបលបរបបមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបិទបៀន យាយរៀងស្ទេររកិច្ចការងាររបស់អស់លោកនេះទេតែតាមភាពជោគជ័យកកបលបផ្សារហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានុយសមួយដងរីឯបញ្ញាស្នេហ៍ប្រសិទ្ធកំឡោះក្រមុំពុំមកម៉ៃក្តីមានភាពស្រស់ស្រាយផ្អែមល្ហែមលយចំពោះគ្នាប្របីមានបញ្ហាអ្វីៗមកបិទបៀនយាយនោះទេតាមភាពជោគជ័យកកបលបផ្សារសូមពុំមកហ្វូនខមមិនលេខសំណាងលេខ 8 ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរមកជាបន្តមកទីនេះជុំណោប្រមាណប្អូនទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំឆ្លូវជួយជិតរិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតជួបបាននៅក្នុងថ្ងៃនេះដំណើរជីវិតរបស់អាលូនីឃើញថាជួបនៅលើបញ្ហាកំណត់ផ្លូវរដូវដប់បន្តិចដូច្នេះហើយទៅវិញលោកអ្នកធ្វើអ្វីមួយក៏ដោយតែអ្នកជួបនៅបញ្ហាមិនល្អយីយីផងបើចលនាប្រកបមុខរបររកស៊ីជំនួសនៅក្នុងថ្ងៃនេះវិញខ្ញុំសូមកកបទេ គឺលៀបហេងច្រើនមកហូររហរំលងចេញញ៉ាការធ្វើដំណើរទៅជាទីឆ្ងាយជួបប្រជារំពីការជួយយកអាសាគេព្រោះច្រើនយកគុណមកបដូរជាទៅវិញតែម្នរីបញ្ញាសារប្រស្រ័យជួបរឿងរ៉ាវប្រទេសបន្តមានការឆាបកំហុសគ្នាច្រើនផងដែរបន្តមកទីនេះចំណងប្រមាណបងទូទស្សនិកជនអស់គ្នាដែលកើតនៅក្នុងឆ្នាំខាល ជួយជិតរិស័យរបស់អលនីនៅក្នុងថ្ងៃនេះឃើញថាសរុបជួបបាននៅក្នុងថ្ងៃនេះលោកនេះធ្វើអ្វីមួយក៏ដោយតោងតែមានការតែរីបិចារណាកើតមើលបានវិញឆ្ងាយទៅបញ្ហាមិនល្អណាមួយជិនជួបក្បែរកើតក្រៅពីនេះលោកនេះត្រូវរក្សាភាពស្ងប់ស្ងាត់ធ្វើមិនដឹងលឺចំពោះបញ្ហាខ្លះទៅមានបញ្ហាណាមួយជុំដល់ដល់ឡាយចំពោះលោកនេះបង្កមកក្របរកស៊ីជិនដូ មន្ត្រីយោភាពចំណានឈីនីដែលចំពោះមុខគ្រឹះបង្កររឿងថ្នាក់ជំពូននេះដតីរយៈកាលជាបទប្រពចង្រៃដល់ការលោកដូកាន់តែមិនអាចថែមទៀតរីឯបញ្ញាសនាប្រសិទ្ធិកំឡោះក្រមុំមានភាពស្រស់ស្អាតមានភាពប្រទាំងទឹះណាមួយកាលឡើងទេសូមកំមិនលេខសំណាងលេខ 9មានការសមាជិកសបាយកាយគូសំហើយទៅធ្វើអ្វីក៏ដោយតែងតែមានភាពស្រស់បំព្រងជានិច្ចចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំសន្សំទៅមុខអត់មានបាត់ភាពណាមួយពិបាកថតក្រៅនោះទេតែមានភាពជោគជ័យកកបលបផ្សារសូមមើលការធ្វើដំណើរជួបតែសេចក្តីសុខសេមសានអស់គ្នាកុំលេខសំណាងអស់គ្នាកលិប 500 ទីនេះចំណល់អលូនីដិកានៅក្នុងឆ្នាំរងជួយជិតរិស័យរបស់អលូនីនៅក្នុងថ្ងៃនេះឃើញថាស្រុកជួបបាននៅក្នុងថ្ងៃនេះឌួងរិស័យរបស់អលូនីបានធ្លាក់ស្រុកជុំលហើយធ្វើដំណើរជីវិតរបស់អលូនីជួបនូវភាពប្រទាំងបន្តមានការកម្មចិត្តច្រើនដូច្នេះហើយត្រូវជាអត់ធ្មត់ខ្លះទៅប្រសើរហើយចំណែកបញ្ញាប្រកាសក៏បីមានការប្រយ័ត្នប្រយែងដែរពីព្រោះអាចមានការចំណែកច្រើនជាងធម្មតាផងហើយជាពលូនីបង្កមករបររកស៊ីជិនដូ ចូលប្រជារំពីក្រុមនោះអត់យ៉ាល់អ្វីមួយនាំមកកើតមានការក្រៅក្រហាយបង្កជាចំនួនវិទ្យាជាមួយនិរតីកាលឡើងហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្រជារំពីការជួយយកកសាគេព្រោះចិនយកគុណមកបដូរជាទៅវិញតែប៉ុណ្ណោះរីឯបញ្ញាកំឡោះក្រុមមឬពូម៉ាម៉ៃក្តីចូលប្រជារំពីក្រុមនោះទី3ចូលមកអកលកកូផ្លូវចិត្តកើតជាចំនួនវិទ្យាដល់ប្រការណាមួយកើតឡើងហើយសូមខមមិនលេខសំណាងក្លេប 919ដែលជាលេខសំណាងហុងស៊ុយលោប្រសើរបន្តមក
ទីនេះចំណល់អលនីតិកានៅក្នុងឆ្នាំម្សាញ់ជោគជ័យតារិស័យរបស់ពុកម៉ែអំពូនៅក្នុងថ្ងៃនេះឃើញថាឡើងពូត្រដែតបាននៅក្នុងថ្ងៃនេះបដិផលសំណាលោកនេះធ្វើដំណើរបកបកិច្ចការងារពីព្រោះតែងតែមានការសហការពីអ្នកដតីនឹងហុចផលផ្លែផ្កាមកវិញក្រុងយទីពេញចិត្តហើយចំពោះលោកនេះបកមកក្របរកស៊ីជួយដូរលោកនេះធ្វើឲ្យមួយកុំសងអង្គុយត្រូវរវាដែរជើងព្រោះមនុស្សជាទេ ទ្រពលីបណែលបំរុងលះដល់ណៃនឹងត្រូវវោហូឆ្លាតលឺនេះនៅតែជាជាមិនខានរីបញ្ញាស្នាប់ស្រីកំឡោះក្រុមមានសរសើរមានភាពអែមហែបលយចំពោះគ្នាប្រប៉ៃសូមបងប្អូនកុំភ្លេចខមមិនលេខសំណាងប្រាំបីរយ៨៨ដែលជាលេខសំណាងហុងស៊ុយលោកបសាសូមបងប្អូនខមមិនលេខសំណាងលេខ៥៣៥ដែលជាលេខសំណាងហុងស៊ុយលោកបប៉ៃនាំមកកិច្ចការងារអ្វីៗដំណើរការបានជោគជ័យលោកបសាទាំងអស់គ្នាបន្តមក ទីនេះចំណងពុកម៉ែប្រពន្ធទទួលសេចក្តីចំណងគ្នាដឹកការនៅក្នុងឆ្នាំមួយមីជោគជ័យត្រីសីរបស់អលូនីនៅក្នុងថ្ងៃនេះឃើញថាលរជាមជ្ឈុំបាននៅក្នុងថ្ងៃនេះលោកនេះមានការសប្បាយចិត្តសប្បាយកាយគួសមហើយទៅធ្វើអ្វីក៏ដោយតែងតែមានភាពស្រងប្រងជានិច្ចចំពោះការរស់នៅក្នុងថ្ងៃនេះមានការរីកលូតលាស់សន្សំសន្សំទៅមុខហើយការកប់ការងារតែងតែទទួលរងសម្ពាធច្រើនបន្តិចតែមានភាពសុខដុមល្អប្រសើរបើជលនីបកម្មក្របរកស៊ីជិញ្ដូ ជួបនៅផលកំណៃទីសតក៏ជួបរូបភាពតានតឹងណារីបញ្ញាសនៅប្រស្រ័យកំឡោះក្រមមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នានេះសូមបងប្អូនខមមិនលេខសំណាងលេខ៥៥៥ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរទាំងអស់គ្នាបន្តមកទីនេះចំណល់អលនីដិកានៅក្នុងឆ្នាំមួយមេជោគជ័យត្រីសីនៅក្នុងថ្ងៃនេះឃើញថាឡើងគូត្រដែតបាននៅក្នុងថ្ងៃនេះលោកនេះមានជោគសេរីសុស្ដីជ័យមានគុលហើយទៅធ្វើអ្វីក៏ដោយតែនឹងផ្ដល់ផលនឹងផ្លែផ្
សូមអរគុណសូមគោរពលា